នឹងលើកយកនៅមៀងគុលទី9ដែលព្រះសមាសពុទ្ធប្អអង្គទ្រង់ត្រាស់ស ඳ ែងថាការដែលគ្រប់ទៅក្នុងវិន័យគឺជាមៀងគុលដ៏អស្ចារ្យនឹងវិន័យគឺថាជាការប្រព្រឹត្តទៅនាំឲ្យមានរបៀបរៀបរយល្អញោមពុទ្ធបរិស័ទមើលចុះជាភៅការណាបីយើងມັນបានរៀបឲ្យល្អទេ នៅនៅក្នុងទូឲ្យបានល្អក្បាលទី1ទី2ឲ្យទូតាមទូធំតាមធំនេះវារត់រៀននៅទីកន្លែងនេះមើលទៅគឺมันល្អទេយ៉ាងណាមិញមនុស្សយើងក៏អញ្ចឹងដែរបើយើងมันមានវិន័យมันមានសម្ដាប់ធ្នាប់ល្អនឹងគេថារស់នៅបែបអណ ாத េបត័យណែដែលខ្វះអ្នកគោរពនៅវិន័យដូច្នេះហើយវិន័យនឹងមានន័យថានាំទៅដើម្បីជាក டை ល្អណាស់ ລາວກໍຍັງບໍ່ຄືຕາເບີມີວິໄນមនុស្សមានລະບຽបមានວິໄນប្រព្រឹត្តទៅគឺថាល្អតែម្ដងនឹងມັນສາລາຈ ॉल ມັນប្រព្រឹត្តទៅរញ៉េរញ៉ៃទេដោយសារឯໄດ້ມີວິໄນនឹងឯងຫນ້ອມឲ្យមនុស្សល្អណាហើយទី2គឺថាວິໄນនឹងមានន័យថាຫນ້ອມទៅឲ្យជាក់លាក់ ជាលក្ខយ៉ាងម៉េចគឺនៅក្នុងប្រទេសក្នុងតំបន់នីមួយៗហ្នឹងការណាបើមានវិន័យមានច្បាប់មានក្រឹតក្រមច្បាស់លាស់ហើយការងាររកស៊ីរៀនសូត្រសកស្ាយហ្នឹងគឺមានភាពជាក់លក្ខច្បាស់លាស់នៅក្នុងវិន័យនៅក្នុងសាលាឯហ្នឹងគេត្រូវមានវិន័យនិងត្រូវឲ្យគោរពតាមជាក់ច្បាស់មានកតការមានលក្ខខណ្ឌឯផ្សេងផ្សេងអាហ្នឹងវិន័យហើយទី3នោះវិន័យហ្នឹងគេថានាំទៅផ្សេងផ្សេង ណាស់នំទៅយ៉ាងម៉េចគេថាបើសិនណាជាបកគលនឹងមានវិន័យណានឹងគេថាប្រព្រឹត្តទៅល្អបើកាន់ក្ភ្លើងប៉ុន្តែបើមិនចេះកាន់នឹងគេថាបាញ់តលិចបាញ់តកើដើរបងបាញ់បោះគេអានឹងគេមិនមែនហៅថាជាទាហានទេគេហៅថាជាចៅប្លន់ដែរប៉ុន្តែបើអ្នកគោរពវិន័យល្អនឹងមានការគោរពប្រតិបត្តិល្អមានក្ភ្លើងមិនមែនប៉ុន្តែຕົកក្រំតែការពៀនឹងมันទៅបាញ់มันទៅបោះអានឹង ជារបៀបល្អហ្នឹងគេហៅថាជាទិហេនតែបើទៅបាញ់បោះប្រព្រឹត្តទៅក្នុងភាពផ្សេងផ្សេងកាន់ក្ព្លើងមិនទៅកម្រៀងបំហៃគេហ្នឹងគេហៅថាជាចៅប្លន់ហើយមួយទៀតគឺថាអ្នកសុំទាននេះនឹងគ្មានសន납ណត់ហ្នឹងគេហៅអ្នកសុំទានតែបើអ្នកដែលមានការប្រព្រឹត្តទៅជាយាចកមិនតែមានសន납ធ្នាប់ល្អហ្នឹងគេហៅថាជាអ្នកបូសជាភិក្ខុអីចឹងទៅហ្នឹងអាហ្នឹងគឺថាជារឿងមួយសម្រាប់ការគោរពប្រតិបត្តិទៅនៅក្នុងវិន័យ ប៉ុន្តែនៅក្នុងពុទ្ធសាសនាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងរបៀបនៃការរស់នៅរបស់មនុស្សយើងឲ្យមានសណ្ដាប់ធ្នាប់ល្អកាន់តែល្អទៅមិនមានអនាធិបតัยនឹងវិន័យនឹងប្រែថាជាក្រឹតក្រំជាបែបផែនបញ្ញត្តិឡើងហ្នឹងឯងយ៉ាងម៉េចគេថាជាក្រឹតក្រំបែបផែនដែលបញ្ញត្តិឡើងពីព្រោះថានៅក្នុងពុទ្ធសាសនាព្រះអង្គត្រង់បែរចែក និងគឺក្នុងវិន័យហ្នឹងដែលថានាំឲ្យមានក្រឹតក្រមល្អមានបែបផែនល្អហ្នឹងគឺថាជាពីរផ្នែកទីមួយគេហៅថាអគិរៈវិន័យអគិរៈវិន័យហ្នឹងគឺសំដៅទៅលើអ្នកគ្រប់គ្រងផ្ទះហ្នឹងណាអ្នកដែលมันបានបួសណាដែលញាតិញោមពុទ្ធបរិស័ទនឹងបាសាក់តាមអ្នកគ្លៀទៅអ្នកដែលมันបានបួសហ្នឹងគឺហៅថាអគិរៈវិន័យហ្នឹងត្រូវគោរពបែបផែននៅក្នុងពុទ្ធសាសនាហ្នឹងទីមួយគឺត្រូវមានសាល5 និងសិល5នឹងត្រូវខ្ជាប់ជួនគឺទី1មិនសម្លាប់សัตว์មិនលួចទ្រពគេមិនប្រព្រឹត្តខុសនៅក្នុងកាមេហ្នឹងមិនលិទ្ធនិយាយកុហកមិនផឹកនៅសុរាអាហ្នឹងគឺថាជាច្បាប់ជាកតកាសម្រាប់ឲ្យយើងហ្នឹងគោរពប្រតិបត្តិទៅវាមានរបៀបរៀបរយល្អហើយមានសិល8ទាំងហ្នឹងจัดចូលនៅក្នុងអកេរៈវិន័យហ្នឹងហើយហើយដល់ទី2នោះអនាគេរៈវិន័យហ្នឹងគឺថាសំដៅទៅលើភេទជាបព្វជិត ដែលគោរពប្រតិបត្តិទៅនៅក្នុងវិន័យហ្នឹងគឺថាសាមណេរហ្នឹងគឺថាស្មានសល់10ចឹងទៅហ្នឹងហើយភិក្ខុហ្នឹងគឺថាមានសល់4ក្នុងសខាបត់227ចឹងទៅដែលលោកត្រូវគោរពប្រតិបត្តិទៅនៅក្នុងវិន័យហ្នឹងហើយបានខ្ជាប់ជួនណាហ្នឹងគេថានៅក្នុងភេទជាជាអ្នកបុះនៅក្នុងពុទ្ធសាសនាដូច្នេះមនុស្សយើងត្រូវការគោរព วินัยនឹងឲ្យបានល្អឲ្យបានតឹងរឹងចឹងទៅគឺថាមានរបៀបមានបែបផែនល្អព្រះសមាធមពុទ្ធប្រអង្គត្រង់តែសំដែងថាជាមង្គលដល់អត់ដំដែរតែបើយើងខ្វះวินัยខ្វះសំដាប់ធ្នាប់រសនៅនឹងរតអរេយានាថបតៃទេគឺថាมันល្អទេสําหรับកັບ គ្នាទៅលួចប្លន់អីទៅអាណាថាបតៃចឹងมันល្អទេគេថាមិនមែនជាមៀងគុលទេប៉ុន្តែដែលមៀងគុលពិតប្រាកដគឺថាអ្នកដែលគោរពវិន័យមានវិន័យខ្ជាប់ខ្ជួនប្រព្រឹត្តល្អនៅក្នុងច្បាប់កំពប់ក្នុងស្រុកទេនោះនៅចេះអឺស្របសម្ពល់គ្នាឲ្យมันលួចมันប្លន់มันកហកបោកប្រាស់ហ្នឹងគេថាប្រព្រឹត្តទៅនាំទៅបាននៅសិកដីសុកសិកដីចម្រើនព្រោះតែមានអ្នកគោរពវិន័យមានរបៀបរយល្អចឹងសូមពុតបោស័តចរះស្លាអនុមោទនី